ក្នុងវីដេអូនេះខ្ញុំសូមអាប់ដេតបងប្អូនទាំងគ្នាទាក់ទងនឹង AirPods សម្រាប់សម្រាប់គ្នាប្រើ AirPods កាលពីយប់មិញ AirPods ក៏បានបញ្ចេញ version ថ្មីមួយគឺ version 4E71 អញ្ចឹងអានឹងជា version ថ្មីហើយ AirPods ក៏អត់បានបញ្ជាក់ទេថាថាការទម្លាក់ version ថ្មីនឹងមានការផ្លាស់ប្ដូរខ្លះបន្តិចប៉ុន្តែយើងអាប់ដេតប៉ុន្តែអ្វីដែលខ្ញុំជឿជាក់គឺជឿថាមិនណែ AirPods ក៏តែងតែចេញដើម្បីជួយជលបញ្ហាចាស់ចាស់ ហើយមួយវិញទៀតអមអាចធ្វើគាត់បញ្ចូលមានន័យថា improvement មានន័យថាជំនួយដល់ការស្ដាប់សម្លេងឥជ្ជដាំហ្នឹងអញ្ចឹងអមតេតងនឹងការ update ដោយសារ airport ជាធម្មតាការ update នៅលើ airport គឺវាដូចការ update ទូរស័ព្ទឬក៏ការ update app voice ទេការ update លើ airport បងប្អូនអាចធ្វើការអនុវត្តតាមវិធីនេះដោយសារវាមាន ការបច្ចាក់ឬក៏អីច្បាស់លាស់ដូចជាមានរបាអាប់ដេតអីហ្នឹងគឺអត់មានទេព្រោះតែបងប្អូនអាចធ្វើការអាប់ដេតតាមរយៈមួយនេះអញ្ចឹងដំបូងបងប្អូនត្រូវការចូលទៅតាម Setting ហើយយើងកណិចជាមួយ Airport យើងកណិចវាមួយទូរស័ព្ទមកបន្តមកទៀត អើបងប្អូនត្រូវការចូលទៅកាន់ Bluetooth ហើយកន្លែង App Store យើងបងប្អូនចុចកន្លែងអក្សរ i ត្រង់នេះអញ្ចឹងយើង select លឺ i នឹងមកហើយបងប្អូនធ្វើការ check version អញ្ចឹង version ចាស់វិញគឺ 4C 165ប៉ុន្តែបើ version វាដោមក 4E 71មានន័យថាវាគឺ update ទៅ version ចុងក្រោយហើយហើយតាតុងនឹងការ the update បានលឿនបងប្អូនអាចធ្វើការ connect មួយ airpod ហ្នឹងហើយបើក airpod ហ្នឹងចោលបែបហ្នឹងហើយ download ដូចវាជាមួយនឹងមានន័យថា download កូដវាជាមួយដុំសាករបស់យើងមកហើយធ្វើម៉េចឲ្យទូរស័ព្ទរបស់យើងមាន internet ដែរដើម្បីធ្វើការ update អញ្ចឹង អើចន្លោះ២អាចថាមួយថ្ងៃអីហ្នឹងគឺវាអាប់ដេតហើយហើយប្រូកាអាប់ដេត App Store យើងអាចមើលដោយដោយដឹងថាវាអាប់ដេតហើយពេលណាគឺគាត់ដឹងហ៎អញ្ចឹងតើយើងដ ਾਊ តចោលបែបហ្នឹងអាចថាជួនកាលកន្លងថ្ងៃហើយក៏មានដែរអញ្ចឹងនេះជាការអាប់ដេតថ្មីមួយហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងតើតូវមកងារថ្មីគឺយើងអត់មានដល់តើយើងតេសវីរមួយយះសិន២បីថ្ងៃសិនហើយអរគុណច្រើនខ្ញុំជួបបងប្អូនបងប្អូនតាមវីដេអូក្រោយទៀត